ជាងគេនេះយើងចូលមកមេរៀនយើងវិញមុនចូលដល់មេរៀនលោកគ្រូរំលឹកមេរៀនយើងតិចបាទរំលឹកមេរៀនចាស់យើងកាលពីថ្ងៃមុនមើលពីណាគេដឹងតើមេរៀនបំណិនយើងកាលពីមេរៀនមុនយើងរៀនពីអ្វីមើលពីណាគេឆ្លើយបំណិនណាយើងកំពុងបើកសភៅតោះណាបងប្អូនគ្នាពីណាឆ្លើយបាន បើគ្រូការផ្ដល់ការណែនាំ ការផ្ដល់ការណែណែនាំចឹងបំណិនយើងកាលពីសប្តាហ៍មុននិយាយអំពីការផ្ដល់ការណែណែនាំយើងបើកមកបាទបំណិនការណែនាំខ្លួនបាទហ្នឹងហើយផ្ដល់ការណែនាំដូចគ្នាហ្នឹងណាការណែនាំខ្លួនដូចគ្នាតែល្អទៅដៃឲ្យយើងមួយតោះបាទអញ្ចឹងយើងថ្ងៃនេះយើងចូលបន្តទៀតបាទចឹងលោកគ្រូមានពាក្យមួយពាក្យហូបក្រៅពីពាក្យហូបតើយើងអាចយកពាក្យអីមកជំនួសពាក្យហូបបាន បាត់សភៅកូនអ្នកណាដឹងលើកដៃមកលីតាបាត់សភៅកូន ចាលោកគ្រូហូបមានបរិភោគ តែមួយបានហើយជាលីតាយកពាក្យបរិភោគមកជំនួសពាក្យហូបតោះល្អអង្គុយចុះអង្គុយចុះលីសា គ្រូបរិភោគយើងអាចជំនួសពាក្យញ៉ាំ ពាក្យអីពាក្យពាក្យញ៉ាំណោះល្អអង្គុយចុះមើលអ្នកណាផ្សេងទៀតតោះណោះមកធ្វើយូអ៊ីណោះឆ្លើយ គ្រូអពាក្យហូបជំនួសឲ្យអពាក្យសោយ បាទពាក្យហូបសោយសោយនឹងសម្រាប់ណាគេសម្រាប់ស្ដាច់ណោះល្អអង្គុយចុះអញ្ចឹងលោកគ្រូក៏សួរថាចេះតើយើងអាចយកពាក្យហ្នឹងមកជំនួសហូបហ្នឹងពាក្យអីអញ្ចឹងថ្ងៃនេះយើងរៀនពាក្យអីចុះថ្ងៃនេះយើងរៀនអំពីពាក្យអីបើលោកគ្រូមានពាក្យហូបមួយឲ្យយើងមកជំនួសអ្នកខ្លះហូបជំនួសឲ្យពាក្យអីញ៉ាំពិសាសោយបរិភោគអញ្ចឹងថ្ងៃនេះយើងរៀនពាក្យអីតាមកូនញ៉ាតា លោកគ្រូថ្ងៃនេះយើងរៀនអំពីការហូប ហឹម គ្រូថាពាក្យហូបដែរយើងដាក់ចឹងទៅក៏ដឹង អឺតោះញ៉ា ពីពាក្យនៃដូចនិងពាក្យនៃផ្ទុយ ចេះមែនកូនតោះទៅដល់ញ៉ាមួយតោះពាក្យហូបមួយមកជំនួសពាក្យអីផ្សេងទៀតមានន័យថាពាក្យអីពាក្យហូបហ្នឹងពាក្យអីពាក្យនៃនៃដូចទោះបីយើងមិនដឹងថាពាក្យនៃផ្ទុយក៏ដឹងពាក្យនៃដូចដែរណាបាទអញ្ចឹងបំណិនយើងថ្ងៃនេះតាក់ទងពាក្យនៃដូចនិងពាក្យតោះអញ្ចឹងគ្រូយើងបើកសភៅទំព័រទីប៉ុន្មានកូនបាទទំព័រទី102មកបាទអញ្ចឹង102យើងឃើញហើយបំណិនពាក្យនៃដូចនិងពាក្យអីពាក្យនៃទុយ ចឹងយើងចាប់ផ្ដើមមើលបន្តទៀតបាទមុនដំបូងយើងសិក្សាអំពីពាក្យនៃនៃដូចអោះ ពាក្យនៃដូចចូលកូនអានឧទាហរណ៍ខាងក្រោមពាក្យនៃដូចនិងពាក្យសឹងមានកេងដេកគុំពាក្យនៃដូចនិងពាក្យព្រះពាយខ្យល់ចំណោពាក្យនៃដូចនិងពាក្យកម្មគឺអំពើលោកអាចារ្យអញ្ជើញមកដល់មួយស្របក់ទៅ ចឹងនេះគឺជាឧទាហរណ៍គំរូនៅក្នុងសភៅយើងមានអត់មានចឹងលោកគ្រូអានឲ្យយើងស្ដាប់មួយសិនណាខ្លាចគ្នាយើងស្ដាប់អត់ទាន់ទី1ពាក្យនៃដូចនិងពាក្យសឹងសឹងនេះស្គាល់អត់ពាក្យសឹងលោកសឹងចឹងសឹងមានន័យដូចមានន័យដូចនឹងពាក្យអីមានពាក្យកេងហើយនឹងពាក្យដេកហើយនឹងទុំកេងយើងនិយាយសាមញ្ញបើដេកយើងនិយាយធម្មតាជាទូទៅយើងនិយាយពាក្យដេកតែបើផ្ទុំយើងនិយាយសម្រាប់ណាគេ បាទសម្រាប់ព្រះមហាក្សត្រមិនមែនយើងយើងនិយាយពាក្យថាសំរុំគឺផ្ទុំពាក្យទី2ពាក្យដែលពាក្យមានន័យដូចហ្នឹងមិនមែនតែថាការសរសេរហ្នឹងវាដូចគ្នាអត់យើងមើលមើលបងគ្នាសរសេរដូចគ្នាអត់វាសរសេរដូចគ្នាតែប៉ុន្តែន័យវាមិនវាដូចគ្នាហើយវាប្រហាក់ប្រហែលប្រហាក់ប្រហែលគ្នាកន្លែងហ្នឹងយើងត្រូវដឹងអញ្ចឹងតោះនេះបងគ្នាឲ្យច្បាស់ណាបន្តមកទៀតពាក្យន័យដូចនឹងពាក្យព្រះពាយព្រះពាយស្គាល់អត់ព្រះពាយ ស្គាល់ណាបានឃើញអាអាព្រះពីរមានន័យដូចពាក្យខ្យល់ហើយចំណោដឹងអត់អ្នកខ្លះអត់ដឹងទេចឹងព្រះពីរន័យដូចនឹងពាក្យខ្យល់ហើយនឹងជុំចំណោកន្លែងហ្នឹងតណាណាបាទពាក្យទី3ពាក្យន័យដូចនឹងពាក្យកម្មគឺអំពើដែលលោកគ្រូតែងនិយាយថាបើយើងមានកម្មគ្រាន់តែមានអំអំពើពាក្យចុងក្រោយណាបាទគេថាលោកអាចារ្យអញ្ជើញមកដល់មួយស្របក់ទៅនិមន្តព្រះសង្ឃមកមកដល់ចឹងអញ្ជើញនៃដូចនឹងពាក្យនេះមុនអញ្ជើញមានថាការមក ដល់និមន្តមានន័យថាម៉េចក៏ការមកដល់ដែរអត់មកដល់នេះមានន័យថាចំពោះព្រះព្រះសង្ឃស្ដេចចុះពាក្យអញ្ជើញមួយទៀតនៅនៃស្ដេចគឺយាងមានណាយាងព្រះមហាក្សត្រកន្លែងហ្នឹងក៏ទាន់ទាំងអស់គ្នាកន្លែងហ្នឹងណាអញ្ចឹងយើងគិតមើលតើអ្វីទៅគឺជាពាក្យនៃដូចយើងមើលឧទាហរណ៍ទី1ឧទាហរណ៍ទី2មើលយើងសាកគិតតិចមើលគ្នាយើងជាដៃគូបិទសភៅតើយើងគិតជាដៃគូចាយើងបិទសភៅហើយយើងគិតជាដៃគូហើយវាភាគជាដៃគូភាសាជាដៃគូវាបែរមកររគ្នាមិនមែនភាសាដៃគូកូនឯងអត់ចូលមួយគ្នាអញ្ចឹងមិនន័យថាកូនអាចមានសក្តីខ្លាក្លាហានបែរមកទល់គ្នាមកចង់ដឹងថាតើពាក្យនៃដូចនឹងមានន័យដូចម្ដេចតាមរយៈឧទាហរណ៍យើងចូលដល់ហើយបាទតើអ្វីទៅជាពាក្យសូដូចអឺពីណាគេឆ្លើយបានក្រុមដៃគូណាដែលឆ្លើយបាន ដូចជាពាក្យដែលមានន័យដូចគ្នាតែសូរសំឡេងខុសគ្នា អាពាក្យនៃដូចពាក្យដែលមានន័យដូចគ្នាសូរសំឡេងខុសគ្នាជិះយើងមកឧទាហរណ៍មើលសាកមកឧទាហរណ៍ទីត្រឡប់អូចុះកូនធ្វើល្អកូនណាក្រុមផ្សេងទៀតថាពាក្យសូរដូចគឺជាពាក្យទាំងឡាយណាដែលមានអពាក្យនៃដូចគឺជាពាក្យទាំងឡាយណាដែលមានន័យដូចដូចគ្នាហើយមិនទៀត ខុសគ្នា បាទមានការអានខុសខុសគ្នាចោះអ្នកផ្សេងទៀតណាគេណោះឲ្យមកភាគ នៃដូចគឺជាពាក្យដែលមានសូរដូចគ្នាតែន័យខុសគ្នា បាទគឺជាពាក្យដែលមានសូរដូចគ្នាតែន័យខុសគ្នាបាទអញ្ចឹងត្រូវមកចំណុចសូរដូចគ្នាតែន័យខុសគ្នាល្អតោះនេះគឺការយល់ឃើញរបស់គ្នាយ៉ាងទៅដៃមួយកូនចោះកូនបាទអញ្ចឹងពាក្យន័យដូចគឺជាពាក្យដែលមានន័យដូចឬប្រហាក់ប្រហែលគ្នាតែមានសំណូរឬក៏សូរសំឡេងនឹងនិងសំណេរខុសគ្នាការសរសេរគឺខុសគ្នាសំឡេងគឺខុសគ្នាតែមានអត្ថន័យដូចដូចគ្នាមកជួនេះក្រោកអានឲ្យលឺៗតោះ ដូចជាពាក្យដែលមានន័យដូចគ្នាប្រហាក់ប្រហែលគ្នាតែមានសំណូរសូរសំឡេងនិងសំណេរខុសគ្នា បាទល្អកូនគូចុះអញ្ចឹងយើងដឹងហើយនេះគ្នាយើងអាននេះពាក្យសូរដូចគឺជាពាក្យទាំងឡាយណាដែលមានអាចពាក្យទាំងឡាយណាដែលមានន័យដូចគ្នាឬក៏ប្រហាក់ប្រហែលគ្នាវាមិនអាចដូចគ្នាចំទេប៉ុន្តែដូចពាក្យហូបឬក៏ភាសាអញ្ចឹងវាមានន័យដូចចំតែម្ដងគឺមានពាក្យឆីមានពាក្យសោយមានពាក្យញ៉ាំមានពាក្យស៊ីនឹងដូចចំតែម្ដងអញ្ចឹងតែសំណោស្អាសំណោនេះមានថាម៉េចនេះគេបើកមុខកញ្ចក់មកប៉ុណ្ណាណយគឺសូរសំលេងនិងសំណេរខុសគ្នាអញ្ចឹងការបញ្ចេញសំឡេងគឺអត់ដូចគ្នាទេចូលពាក្យកេងនៃដូចនឹងពាក្យអីមែនអត់ដេកសូរតែសរសេរដូចគ្នាអត់សំឡេងដូចគ្នាអត់គឺទាំងអស់ហ្នឹងគឺអត់ដូចគ្នាទេស្គាល់ទេតោះអញ្ចឹងគ្នាយើងដឹងណាពីតើយើងមើលពាក្យផ្ទុយនេះសិក្សាពាក្យផ្ទុយពាក្យផ្ទុយមកណាគេអានមួយមើល នឹងពាក្យបាបគឺជាបនពាក្យនៃផ្ទុយនឹងពាក្យមិត្តគឺជាសត្រូវពាក្យនៃផ្ទុយនឹងពាក្យគង់វង្សគឺជាគឺជាសាបសូន្យ បាទអញ្ចឹងយើងមើលមើលល្អអង្គុយចុះណាអញ្ចឹងពាក្យនៃផ្ទុយគេប្រាប់យ៉ាងច្បាស់ចេះថាពាក្យនៃផ្ទុយនិងពាក្យបាបបាទពាក្យផ្ទុយដូចអត់មានអឺអានមិញមើលហានស៊ីអ៊ីងអានម្ដងមើល គឺជាពាក្យបាបគឺជាបនពាក្យនៃផ្ទុយនិងពាក្យមិត្តគឺជាសត្រូវពាក្យនៃផ្ទុយនិងពាក្យគង់វង្សគឺជាសាបសូន្យ ល្អអង្គុយចុះកូនបាបគឺបនពាក្យនៃផ្ទុយនិងមិត្តគឺជាអី ត្រូវ អត្ថន័យពីរហ្នឹងគឺផ្ទុយគ្នាអពាក្យគង់វង្សគឺពាក្យអីចោះពាក្យចិត្តផ្ទុយនឹងពាក្យអី ឆ្ងាយ បាទពាក្យចិត្តទុញពាក្យឆ្ងាយចោះពាក្យធំទុញនឹងពាក្យអី តូច ចោះពាក្យវែងទុញពាក្យអី ខ្លី ពាក្យខ្លីជាងយើងដឹងហ៎ពាក្យផ្ទុយយើងរៀនតាមពីថ្នាក់ទី3មកអញ្ចឹងតើអ្វីទៅជាពាក្យផ្ទុយបាបគឺផ្ទុយនឹងបុណ្យ ពាក្យផ្ទុយគឺជាពាក្យដែលមានន័យដូចគ្នា អើល្អអត់អីអត់ខុសទេតែវាមិនត្រូវល្អគួយចុះល្អតោះគ្នាយើងណោះសៅរីឲ្យសៅរីម្ដងសៅរីតោះតើអ្វីទៅជាពាក្យផ្ទុយ ចាលោកគ្រូពាក្យផ្ទុយគឺជាពាក្យតែមានផ្ទុយនឹងគ្នា ពាក្យផ្ទុយម៉េចកូន ពាក្យពាក្យផ្ទុយគឺជាពាក្យដែលមានផ្ទុយនឹងគ្នា មានស្អីផ្ទុយគ្នាតោះឡោ ផ្ទុយជាពាក្យដែលមានមានន័យអជាពាក្យដែលមានអជាពាក្យដែលផ្ទុយអជាពាក្យដែលផ្ទុយគ្នា លោកគ្រូដែរអាពាក្យហ្នឹងវាផ្ទុយគ្នាហើយតែដល់នេះហៅថាពាក្យផ្ទុយ ពាក្យដែលមានន័យផ្ទុយគ្នា បាទពាក្យផ្ទុយគឺជាពាក្យដែលមានន័យផ្ទុយគ្នា គ្រូពាក្យផ្ទុយគឺជាពាក្យដែលមានន័យផ្ទុយគ្នាឧទាហរណ៍មនុស្សផ្ទុយនឹងអមនុស្ស ទៀត ស្រឡាញ់ផ្ទុយនឹងស្អប់ អត់មានអ្នកណាខុសទេតោះអត់បាទគេត្រូវហើយណាតែមិនចឹងត្រូវទាំងអស់នេះគេអត់ត្រូវតែមានណាខុសមែនអត់ពាក្យផ្ទុយគឺជាពាក្យដែលមានន័យផ្ទុយគ្នាហើយការសរសេរនឹងដូចគ្នាអត់ អត់ ដូចអត់ អត់ សំឡេងដូចអត់ អត់ យើងក៏ថែមពីរនឹងទៀតមកពាក្យផ្ទុយគឺជាពាក្យដែលមានន័យមិនមែនពាក្យនឹងផ្ទុយគ្នាទេពាក្យដែលមានន័យពាក្យអត់យល់ច្បាស់ណាស់ដែលមានអត្ថន័យផ្ទុយគ្នាសផ្ទុយនឹងអី ម៉ៅ ខ្ពស់ផ្ទុយនឹងអី ទៀ ល្អផ្ទុយនឹងអីបាទទាំងអស់ហ្នឹងគឺជាពាក្យអីពាក្យផ្ទុយអញ្ចឹងមានន័យថាគ្នាយើងដឹងទាំងអស់ហើយពាក្យផ្ទុយគឺជាពាក្យទាំងឡាយណាដែលមានន័យផ្ទុយ គ្នា ផ្ទុយគ្នា